ថ្ងៃសួស្តីបងប្អូនបាទថ្ងៃចំពោះវីដេអូនេះខ្ញុំសម្រាប់បងប្អូនដែលទៅមកប្រទេសជប៉ុនថ្មីហើយអត់តន់ចេះជិះរថភ្លើងដែររថភ្លើងយើងជិះទៅណាទៅណីតើគេជិះរថភ្លើងផ្លូវឆ្ងាយហ្នឹងគេជិះបៀបម៉េចអញ្ចឹងខ្ញុំមានកម្មវិធីមួយសម្រាប់បងប្អូនជិះរថភ្លើងហ្នឹងឯងតែជិះរថភ្លើងទៅយើងគួរដូរចំណតបែបម៉េចគឺគេមានកម្មវិធីរបស់គេហ្នឹងឯងអញ្ចឹងកុំឲ្យបងប្អូនឆ្ងល់ច្រើនថាកម្មវិធីអីគេដែលជិះរថភ្លើងនៅប្រទេសជប៉ុនហ្នឹងមានកម្មវិធីគេខ្លះហ្នឹងហើយអញ្ចឹងយើងចូលទៅ download ទាំងអស់គ្នាតើគេធ្វើពីម៉េចហ្នឹងឯងតោះអញ្ចឹងយើងចូលទៅទាំងអស់គ្នាអូខេអញ្ចឹងបងប្អូនយើងចូលក្នុង logo មកហ្នឹងហើយចូលក្នុង logo មកយើងចូលទៅ download ទាំងអស់គ្នាហ្នឹងហើយចូលក្នុង logo ហ្នឹងហើយចូលមកហើយហ្នឹងហើយកន្លែងនេះយើងចូលកន្លែង search យើងវាយ search មកហ្នឹងហើយយើងវាយពាក្យថា Japan P A N យើងដកឃ្វាមក T O A N S I T នេះឃើញហើយឥឡូវវានៅខាងលើគេហ្នឹងហើយនៅខាងលើគេហ្នឹងយើងចុច search វាមកនៅខាងលើគេហ្នឹងបាទចាំបងប្អូនចូលមកនេះឯងកម្មវិធីដោយសារខ្ញុំបានតម្លើងវារួចហើយគឺវាចេញតម្រងបែបនេះបើបងប្អូនអត់តន់តម្លើងទេបងប្អូនតម្លើងវាមកណាហ្នឹងហើយចំពោះចម្ងល់បងប្អូនអាចសួរក្នុង comment ខ្ញុំបានបាទហើយខ្ញុំនឹងដាក់ link ឲ្យបងប្អូន download យើងចុចបើកមកទៅចូលមកហើយនេះនៅលើនេះដូចខ្ញុំនៅ Ichikawa Diamond ហ្នឹងហើយខ្ញុំដាក់ Ichikawa Diamond នេះខាងលើគេហ្នឹងគឺគោលដៅរបស់យើងហ្នឹងនេះ Ichikawa Diamond ដាក់មកហើយខាងក្រោមនេះគឺគេឲ្យដាក់ឲ្យយើងដាក់គោលដៅបានន័យថាចំណតអត់ភ្លើងមួយខាងទៀតហ្នឹងគឺឈ្មោះគេអត់ទៅខាងទៀតឈ្មោះអីហ្នឹងហើយបងប្អូនវាយមកចំពោះខ្ញុំចង់ទៅតុកជូណាចង់ទៅតុកជូខ្ញុំវាយតុកជូ T O K Y O តុកជូហ្នឹងហើយនេះបងប្អូនឃើញហ្នឹងហើយតុកជូនៅខាងលើគេហ្នឹងហើយ search មកហើយបន្ទាប់មកបងប្អូនចង់ទៅម៉ោងប្រហែលបងប្អូនអាចរើសម៉ោងបានខ្ញុំចង់ទៅម៉ោង7ខ្ញុំដាក់ម៉ោង7ណាម៉ោង 19:00 ហ្នឹងហើយតើថ្ងៃហ្នឹងម៉ោង 19:00 អញ្ចឹងយើងចុចស្អីនៅខាងក្រោមនេះមកអាកន្លែងពណ៌ក្រហមចាំដាក់ស្រាប់ឲ្យបងប្អូនមើលគុំពងឲ្យបងប្អូនមើលហ្នឹងហើយយើងចុចចូលមកស្អីហ្នឹងហើយចេញមកហើយចំពោះតម្លៃដែលយើងជិះរថភ្លើងបើបងប្អូនចង់មើលតម្លៃវានេះបងប្អូនឃើញកន្លែងត្រេក3នៅខាងឆ្វេងដៃហ្នឹងហើយបងប្អូនចូលកន្លែងត្រេក3ហ្នឹងមកហ្នឹងហើយនេះបងប្អូនអាចមើលបានជិះតម្លៃមួយណាដែលថោកបើខាងក្រោមគេថ្លៃហ្នឹងហើយយើងយកក្តារទៅក្តារ
chỉ ở tại 3000 ទេហ្នឹងហើយយើងចុចយកកដាលមកពេច2មកហ្នឹងហើយនេះចំពោះនេះយើងទៅដូរជើងនឹងកោហ្វឹកយើងដល់កោហ្វឹកហើយយើងចុចយើងចូលឈ្មោះតាមនឹងមកហ្នឹងហើយពណ៌ខៀវពណ៌នេះទុកចូលគឺយើងជី3ជាដតយ៉ាងហើយបានន័យថាយើងដូរជើង3ដងហ្នឹងហើយដូរជើង2ដងគឺដល់ទុកចូលហើយណាហ្នឹងហើយអញ្ចឹងវីដេអូហ្នឹងមានប៉ុណ្្នឹងឯងបងប្អូនហ្នឹងហើយអញ្ចឹងបងប្អូនអាចមានចម្ងល់អីអាចខមមិនសួរខ្ញុំបានហ្នឹងហើយអញ្ចឹងចាំជួបគ្នាវីដេអូក្រោយទៀតបាយបាយជម្រាបលា